ទូរទស្សន៍តារាខ្មែរសូមទទួលស្វាគមន៍និងសូមជម្រាបសួរប្រិយមិត្តដែលជាទូរទស្សនិកជននិយមតាមដានកម្មវិធីទូរទស្សន៍តាមប្រព័ន្ធអ៊ីនធឺណិតជាបន្តទៅនេះខ្ញុំបាទសំអែលដារវុធជាអ្នករៀបចំកម្មវិធីបទចម្រៀងទំនើបចម្រុះប្រចាំសប្តាហ៍តាមរយៈការ៉ាអូខេឆ្លងទ្វីបសូមជម្រាបសួរហើយបាត់ដំបងគេបង្អស់ដែលចូលមកបំរើអារម្មណ៍លោកអ្នកគឺមានចំណងជើងថាកុំទ្រាំស្នែអ្នកក្រដូចបងម៉ែបងទៅណាត្រង់ចិត្តស្នេហ៍វិញទៅស្ថានហើយមកមិនស័ក្តិសមនឹងអូនឡើយមកមិនអាចលើកឆែកអូនបានអូនមិនជឿបងអូនស្រឡាញ់ចាំចេញទៀងបងខូចចិត្តអូនគិតអូនស្រឡាញ់មកមិនមិនគិតមានក្រប្រពន្ធអូនឲ្យទៅរូបគេគុំរូបអូនដូចជាឧបករណ៍អូនស្មងសួរនឹងគេមិនបានសូមអូនចុំបន្តបងកុំសជាមួយរីមកបងនេះមានបានការមិនអាចបំពេញបុកមួនអូនបានគេមានលុយចូលដៃមានលុយរៀមការជាមួយក៏យ៉ាងចំណែកបងនឹងបានត្រឹមតែបាក់ទៀងបដាយអូនទៀវជេយើងបែកនេះទេណាត្រមស្នែងអ្នកក្រគួចមកអូនមិនឈប់ស្នែងទេមានមែនដំចិនស្នែងវិញមិនបានឡើយបែងដងមានតែប្រងត្រូវបងពិបាកពិបាកសម័យខ្លាំងណាស់អ្វីគ្រប់យ៉ាងដែលបងគឺដើម្បីសុខភាពរបស់អូនតែប៉ុណ្ណោះបងក្រខ្វាក់អូនតែបន្តនេះតែស្មងសើជាមួយរៀងរាល់ទោះបងក្រយ៉ាងណាជីវ៉ាអាចយំពេញនឹងអូនបានបងអត់គ្រប់ខ្វាក់មានលុយចូលស្ដីមានលុយរៀងអ
មានចំណងជើងថាជាតិក្រោយសូមធ្វើប្រពន្ធបងទូស្ដីខ្ញុំបាទសំអាតដែរសូមទទួលស្វាគមន៍បងប្អូនទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងដែលបានចូលមកកាន់ពន្ធតារាខ្មែរសូមរីករាយជាងជំនាញរបស់ដែលមានចំណងជើងថាជាតិក្រោយសូមធ្វើប្រពន្ធបងខ្ញុំបាទសូមជួយរួមចំណែកជាមួយបងដើម្បីនាទីចុងក្រោយ
បទចម្រៀងប្រចាំសប្តាហ៍របស់សំអាតដារាវុធសូមលំអោនកាយគ្រប់លាព្រៃមិត្តតែត្រឹមប៉ុណ្ណេះសិនសូមប្រសិទ្ធិពរជួបតែសេចក្តីសុខនិងសុវត្ថិភាពគ្រប់វេលា